មួយពីខេត្តក្រចេះបានលើកគ្នាទៅកាប់បំផ្លាញព្រៃនៅតំបន់ភ្នំព្រៃក្រុមប្រជាពលរដ្ឋក៏ដូចជាមន្ត្រីសហគមន៍បានលើកឡើងកាលពីពេលថ្មីថ្មីនេះថាមានក្រុមឈ្មួញពីខេត្តក្រចេះបានលើកគ្នាទៅកាប់រុករានព្រៃនៅតំបន់ជម្រកសត្វព្រៃភ្នំព្រឹកដែលមានទីតាំងស្ថិតនៅក្នុងឃុំស្រែឈូកស្រុកកៅសីមានិងឃុំពូជ្រីស្រុកពេជ្រដាខេត្តមណ្ឌលគិរីជាប់ព្រំប្រទល់ខេត្តក្រចេះតាមសេចក្តីរាយការណ៍បានរំដងថាឈ្មោះផយពកជាថៅកែការ៉ាសាំងនៅភូមិកន្ទួតឃុំកន្ទួតស្រុកចិត្តបរិខេត្តក្រចេះឈ្មោះឃីផេងថៅកែខារ៉ាអូខេ Diamond City នៅក្នុងក្រុងក្រចេះនិងមានតួនាទីជាមន្ត្រីយោធានៅតំបន់ប្រតិបត្តិការសឹករងក្រចេះឈ្មោះឃីស្រងជាមន្ត្រីយោធានៅតំបន់ប្រតិបត្តិការសឹករងក្រចេះដែរនិងឈ្មោះឃីជូជាម្ចាស់សិប្បកម្មផលិតកោនៅផ្សារកន្ទួតឃុំកន្ទួតស្រុកចិត្តបរិខេត្តក្រចេះបានប្រើប្រាស់កម្មករជាច្រើនអ្នកកាប់ផ្ដួលនិងដឹកជញ្ជូនឈើយ៉ាងអនាធបត័យដោយយកឈ្មោះក្រុមហ៊ុនត្រីភិបជាខែលប៉ុន្តែគេបានដឹកជញ្ជូនឈើទាំងនោះទៅកាន់ប្រទេសវៀតណាមដោយត្រង់ត្រង់តែម្ដងដោយគេមិនដែលឃើញមានការបង្ក្រាបពីសមត្ថកិច្ចជំនាញណាឡើយយ៉ាងណាក៏ដោយលោកសំរងឌីវិចិត្រនាយដែនជំរកសត្វព្រៃភ្នំព្រឹកបានប្រាប់ ANN ថាតំបន់ដែលលោកគ្រប់គ្រងពុំមានការកាប់បំផ្លាញព្រៃឈើទេប៉ុន្តែមានការកាប់នៅខាងជើងភ្នំដែលជាដែនដីគ្រប់គ្រងដោយរដ្ឋបាលព្រៃឈើតែតើទៅក្នុងករណីនេះយើងមិនអាចសុំការបំភ្លឺពីលោកកាប់កត់នាយខណ្ឌរដ្ឋបាលព្រៃឈើមណ្ឌលគិរីបានទេនៅព្រឹកថ្ងៃទី25ខែវិច្ឆិកានេះ